សមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជាបើកកិច្ចប្រជុំពាក់ព័ន្ធនឹងការអនុវត្តច្បាប់ពន្ធដារនិងបញ្ហាប្រឈមក្នុងវិស័យសំណង់ប្រធានសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជាលោកអ្នកអុកញ៉ាលីហ៊ូនៅថ្ងៃទី20ខែឧសភាឆ្នាំ2024បានដឹកនាំកិច្ចប្រជុំផ្ទៃក្នុងមួយជាមួយនឹងសមាជិកសមាគមដោយផ្ដោតលើការពិភាក្សាអំពីការអនុវត្តច្បាប់ពន្ធដារនិងបញ្ហាប្រឈមនានាលើវិស័យសំណង់នៅកម្ពុជាដើម្បីប្រមូលមតិយោបល់សំណូមពរក៏ដូចជាបញ្ហាប្រឈមនានាដែលសមាជិករបស់សមាគមកំពុងជួបប្រទះដើម្បីលើកជាសំណើសម្រាប់ដាក់ជូនក្រសួងស្ថាប័នពាក់ព័ន្ធក៏ដូចជារាជរដ្ឋាភិបាលឲ្យពិនិត្យនិងជួយដោះស្រាយតោះតនេះក្រុមការងារសាមៀន Digital Team Bodmis លំដាប់នេះដូចតទៅលោកអ្នកអុកញ៉ាលីហួរប្រធានសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជាបានលើកឡើងថាកិច្ចប្រជុំពិភាក្សាស្ដីអំពីការអនុវត្តច្បាប់ពន្ធដារនិងបញ្ហាប្រឈមលើវិស័យសំណង់នៅកម្ពុជាគឺជាការបើកឱកាសឲ្យក្រុមហ៊ុនអ្នកអភិវឌ្ឍលំនៅឋានដែលជាសមាជិករបស់សមាគមអាចលើកឡើងពីផលលំបាកដែលខ្លួនកំពុងជួបប្រទះនឹងការស្នើពរនានាមកកាន់សមាគមដើម្បីជួយដោះស្រាយមិនតែប៉ុណ្ណោះកិច្ចប្រជុំនេះក៏ជាការចែករំលែកព័ត៌មានគ្នាទៅវិញទៅមកជុំវិញវណ្ណៈភាពនៃវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាស្របទៅតាមនានាការនៃការប្រែប្រួលសេដ្ឋកិច្ចសកលផងដែរទោះយ៉ាងណាលោកអ្នកអុកញ៉ាលីហួរអះអាងថាស្ថានភាពវិស័យអចលនទ្រព្យនិងសំណង់ជារួមបានបង្ហាញពីស្ថានភាពល្អប្រសើរឡើងវិញជាបណ្ដាបណ្ដាហើយបើទោះបីជាវានៅមានកម្រិតបាធៀបនឹងអំឡុងមុនពេលផ្ទុះរាលដាលកូវីដ -19 យ៉ាងណាក្ដីយើងបងប្អូនដឹងហើយទាំងតំបន់ទាំងអាស៊ីទាំងមូលណាដូចជានៅប្រទេសចិនក៏មានបញ្ហានៅវៀតណាមក៏មានបញ្ហាតែនៅស្រុកយើងមានបញ្ហាមួយចំនួនដែលជារឿងហើយឲ្យបងប្អូនក៏បានដឹងហើយរឿងដីឡូរឿងអីផ្សេងៗចឹងសមាគមអ្នកអភិវឌ្ឍន៍នឹងស្ូវមានបញ្ហាធំដុំទេអឺឥឡូវនេះវាងាកមកភាពល្អប្រសើរបន្តិចដងបន្តិចដងឡើងវិញដោយសារមានភាពគេហៅថាពីមុនវាខ្ពស់ដល់ពេលវាចុះអស់ទៅវានឹងណាកាលណាស្អីក៏ដោយតែឡើងខ្ពស់ហើយវាអាចចុះមកវិញនៅពេលដែលចុះមកដល់ត្រឹងហើយវាជាឱកាសល្អមួយដែរសម្រាប់ឲ្យវាឡើងភ្លាមភ្លាមច្រើនវាមិនឡើងច្រើនទេវាអាចមានបដាបដាបើទោះបីជាវិស័យសំណង់និងអចលនទ្រព្យហាក់នៅមិនទាន់អាចងើបឡើងវិញក្នុងកម្រិតខ្ពស់ក្តីប៉ុន្តែសេដ្ឋកិច្ចរបស់កម្ពុជាជារួមនៅឆ្នាំ2024ត្រូវបានស្ថាប័នអន្តរជាតិធំៗរួមមាន IMF បានព្យាករណ៍ថានឹងសម្រេចបានក្នុងរង្វង់កំណើន 5.8% និងបន្តកើនដល់ 6% នៅឆ្នាំ2025កំណើនសេដ្ឋកិច្ចនៅឆ្នាំនេះត្រូវបាន IMF រំពឹងទុកថានឹងត្រូវបានជំរុញពីក្រោយដោយកំណើនក្នុងវិស័យកម្មន្សាលនិងការស្ទុះឡើងវិញជាបន្តទៀតនៃវិស័យទេសចរណ៍